សូសដីទស្សនកិច្ចជនក្នុងប្រិមត្តសាព័រមេនណូកូត្រាហ្គនជាទីមេត្រី ថ្ងៃនេះថ្ងៃសុក9កើតខែពិសាឆ្នាំថោះបញ្ញតស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី29ខែមេសាឆ្នាំ2023នាងខ្ញុំរះស្មីសំជុំមេតការបរមីនដូចតទៅបរមីនជាតិក្រុមអង្គាជាសរននិងប៉ាពួកដែលបានឆោបបោកប្រជាពលរដ្ឋរាប់ពាន់នាក់ត្រូវបានចៅក្រុមសើបសួរសម្រាប់ឃុំខ្លួនបញ្ជូនដាក់ពន្ធនាគារខេត្តពិបាត់ឆោបបោកមានស្ថានទងន់តូចកម្លាំងនគរបាលចាត់ចៅបាន2នាក់ករណីប្រជុំកំបិតប្លន់យក មតោនឹងទូរស័ព្ទពីករណីផ្ទួនៗនៅស្រុកព្រៃនគយុវជនម្នាក់ស្លាប់នៅអពុករោងរបួសដោយត្រូវរន្ទះបាញ់គណៈជិះទូកនៃសាត្រីនៅ submot ពេលពេមកំពង់ភ្លៀងព័រមានអន្តរជាតិប្រធានាធិបតីបៃដិននឹងមានដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ប៉ាពុយញូហ្គីនីការប្រជុំមុខដាក់គ្នាជាថ្មីរវាងលោកបៃដិននិងលោកត្រាំក្នុងការបោះឆ្នោតឆ្នាំ2024ជរីជួរព្រីមខេមរឌានាមជូពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់ត តួនាទីខាងក្នុងនឹងរចនាប័តតាមបែបសម័យនឹងបុរាណបង្កាន់ភៀបល្អប្រណិតថ្លៃថ្នូដល់កេហដ្ឋាននីមួយៗតាមការចង់បានព្រីជួរ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យច្រើរផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័តសម្រាប់កេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 9 249 392និង <Aufsharma> មួយខ្សែទៀត012 46 56 92ប៉រមេធៀតក្រុមអន្នាជាសររនិងប៉ពួកដែលបានឆោបបោកប្រជាពលរដ្ឋរាប់ពាន់នាក់ត្រូវបានចៅក្រមស៊ើបសួរសម្ raiz ខុំខ្លួនបញ្ជូនដាក់ពន្ធនាគារខេត្តភិបតឆោបបោកមានស្ថានតងន់តូក្រុមអន្នាជាសររនិងប៉ពួកដែលបានឆោបបោកប្រជាពលរដ្ឋរាប់ពាន់នាក់ត្រូវបានចៅក្រមស៊ើបសួរ សម្ដេចឃុំខ្លួនបណ្ដោះអាសន្នបន្តពីតំណែងអัยការចោប្រក annt ពីបាត់ឆោបោកមានស្ថានទងន់តូនឹងត្រូវបានបញ្ជូនដល់ពន្ធនាគារខេត្តកំពតនៅរសៀលថ្ងៃទី27ខែមេសាឆ្នាំ2023តលាការនឹងបន្តនីតិវិធីជាមួយតំណែងក្រុមហ៊ុនពាក់ពាន់សំណងជូនប្រជាពលរដ្ឋនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកឧត្តមស្នេយតូស្នងការនគរបាលខេត្តនៅរសៀលថ្ងៃទី27ខែមេសាឆ្នាំ2023 កម្មសិបសួរសាលាដំមខេត្តកំពតបង្កប់ភ្ញាក់ងារមានសមាជិកនៃកងកម្លាំងសាធារណៈធ្វើការនាំខ្លួនជនត្រូវចោទដែលមានឈ្មោះជាសរនភេទប្រុស អាយុ38ឆ្នាំជនជាតិខ្មែរដែលមានសាវតាជាតិខាងលើទៅប៉ុនធនីគារខេត្តកម្ពូតដោយអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ប្រធានប៉ុនធនីគារខេត្តកម្ពូតទទួលខុំខ្លួនជននេះរហូតដល់មានប័ណ្ណបញ្ជាធំសម្រាប់ផ្សេងពីនេះ3គ្រប់គាកងារនៃកងកម្លាំងសាធារណៈទាំងអស់សហការអនុវត្តឲ្យបានល្អ នៅពេតដេកានេះត្រូវបានបង្ហាញក្នុងករណីចាំបាច់រាយការណ៍ដល់ខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលុកណាក់ធានាលើស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP នឹងតាមមួយវាងមកពីប្រទេសកូរ៉េដែលមានទូរនីតិធ្វើឲ្យស្បែកមុខលុកណាក់សរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 លេខ9663ដើម8189 លេខ99 91 81 87បរមីជាកម្លាំងនគរបាលចាប់ចោលបាន2អ្នកករណីប ջung កំបတ်ប្លន់យកម៉ូតូនិងទូរសាព2ករណីផ្ទួនៗនៅស្រុកព្រៃនប់កម្លាំងនគរបាលខេត្តប្រិសេះនុនៅយុបរមឡុងអត្រាតជាចូលថ្ងៃទី27ខែមេសាឆ្នាំ2023បានខោតខ្លួនជនសង្ស័យចំនួន2អ្នកដែលបានធ្វើសកម្មភាព2ករណីផ្ទួនៗដោយប្លើកកំបတ်ប ջung ប្លន់យកម៉ូតូនិងទូរសាព2ប្រជាពលរដ្ឋនៅចំណុចវិថីជំទឿម៉ៅ ស្ថិតក្នុងភូមិកុកគីឃុំបាត់ត្រាំងស្រុកព្រៃនប់ខេត្តរ세ះនុលោកឧត្តមសេនីយ៍ទោជួននរិនស្នងការនគរបាលខេត្តរ세ះនុបានមានចាត់ថាជនសងសាយទាំងពីរនាក់បានหายម៉ូតូកង់បីចំនួន1គ្រឿងជីចេញពីក្រៅស្ថានីយ៍ប្រេង PTT ស្ថិតនៅភូមិ២ សង្កាត់លេខ1ក្រុងព្រះសីហនុលួមមកដល់ត្រង់ចំណៃកាត់ហេតក្នុងភូមិកគីខុំបត្រាំងស្រុកព្រៃនគដែលជាកន្លែងស្ងាត់ក៏ធ្វើសកម្មភាពចរាចរណ៍ក្នេរົດម៉ូតូកង់3និងប្រើកម្បတ်ចុងស្រួយភ jongplon យកបានទូរស័ព្ទមួយគ្រឿងម៉ាក Oppo Reno 5ពណ៌ខ្មៅពីជនរងគ្រោះឈ្មោះខុំសវណ្ណរាអាយុ29ឆ្នាំម្ចាស់របរົດម៉ូតូកង់3ស្នាក់នៅភូមិ1សង្កាត់1ក្រុងព្រះសីហនុ បន្ទាប់ពីធ្វើសកម្មភាពរុញពួកគេទាំងពីរនាក់បានរត់ចូលក្នុងរោងចំចាំចម្ការមួយកន្លែងដែលនៅក្បែរកន្លែងកាត់ រួយបានធ្វើសកម្មភាពកំហែងយកមួយករណីបន្ទាំទៀតដោយប្រើកំបិតចុងស្រួយព្យុងប្លន់យកម៉ូតូមួយគ្រឿងម៉ាកសេរុពណ៌ក្រហមលេខម៉ៅ20ជនរងគ្រោះតែជាអ្នកចម្ការឈ្មោះកងននភេទប្រុសអាយុ59ឆ្នាំមររបរចាំចម្ការស្នាក់នៅចំណុចកាត់ហាយបន្ទាប់ពីព្យុងប្លន់យកម៉ូតូបានហើយជនសងសាយទាំងពីរអ្នកបានជិះម៉ូតូរត់គេចខ្លួនភ្លៀងនោះជនរងគ្រោះបានស្រែកឆោឡោថាចោចចោចជាហេតុធ្វើឲ្យមានការភ្ញាក់ផ្អើលដល់សមាជិក និងប្រជាពលរដ្ឋដែលនៅក្បែរក្បែរនោះ កម្លាំងសមត្ថកិច្ចបានដេញតាមពេលនោះជនសង្ស័យក៏ប្ដូរម៉ូតូចោលរួចរត់គេចខ្លួនចូលក្នុងព្រៃកម្លាំងការិយាល័យនគរបាលប្រ მო ទ័នកម្រិតស្រាបានសហការជាមួយកម្លាំងអធិការដ្ឋាននគរបាលស្រុកព្រៃនប់បានឡោមព័ទ្ធព្រៃដែលជនសង្ស័យរត់ចូលទៅលាក់ខ្លួននឹងធ្វើការរុករករហូតដល់វេលាម៉ោង10:00នាទីព្រឹកថ្ងៃទី27ខែមេសាតើបចាប់ខត់ខ្លួនបានជនសង្ស័យទាំង2នាក់ជនសង្ស័យទាំង2នាក់ទីមួយឈ្មោះហ៊ុនសកលមានទីលំនៅភូមិ2សង្កាត់លិច មួយក្រុងប្រសិទ្ធិនុនិងទី២ឈ្មោះហ៊ុនឆាយាមានទីលំនៅ គំពីសង្កាត់លេខ1ក្រុងប្រិសិទ្ធនុវត្ថុតាងចាប់យករំមានទូរស័ព្ទមួយគ្រឿងម៉ាក Oppo Reno 5ពណ៌ខ្មៅម៉ូតូមួយគ្រឿងម៉ាក Sirius ពណ៌ក្រហមនិងខ្មៅគ្មានផ្លាកលេខកម្បិតចងស្រួយចំនួន1ដ้ามទូរស័ព្ទដៃចំនួន1គ្រឿងម៉ាក Vivo ពណ៌ផ្ទៃមេឃអតៈសញ្ញាណប័ណ្ណ2សន្លឹកនិងកាតធនីការចំនួន1សន្លឹកពេលនេះកំពុងចំណាញគំពងកសាងសំណម្រឿងបញ្ជូនជូនសងសាយទាំង2នាក់ទៅសាឡាដំងខែប្រិសិទ្ធនុដើម្បីបដន្តទៀតតទៅតាមផ្លេចច្បាប់រីការដល់ខ្ញុំបាទពីស ព្រះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះរាជនៅវាលស្ដែងបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសា មានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377បរមេធិការយុបជិតមនៈស្លាប់នឹងអពុករលោរបូសដោយត្រូវរំទៀបបញ្ញគណៈជិះទូកនេសាទ្រីនៅសមុតពេលមេកកំពង់ភ្លៀងហេតុការណ៍នេះបានកើតឡើងនៅវិលៀមម៉ោង6ព្រឹកថ្ងៃទី27ខែមីនាឆ្នាំ2023 នៅចំណុចមុខកោះខ្ចងស្ថិតនៅភូមិកោះខ្ចងឃុំអូជ្រៅស្រុកព្រៃនប់ខេត្តប្រិស័យហនុសមាគតិមូលដ្ឋានបានដឹងតាមបរមម្នាក់ត្រូវបានរន្ទះបាញ់លើទូកនេសាទរុយធ្លាក់ពីលើទូក ចូលទៅក្នុងទឹកបាត់ខ្លួនបច្ចុប្បន្នសមាជិកនឹងប្រជាពលរដ្ឋបានស្វែងរកសាកសពជនរងគ្រោះឃើញហើយសមាជិកបានដឹងថាជនរងគ្រោះមានឈ្មោះបេនខៅភេទប្រុសអាយុ21ឆ្នាំមរតបនេសាទមានទីលំនៅភូមិកោះខ្ចងឃុំអូជ្រៅស្រុកព្រៃនប់ខេត្តព្រះសីហនុតាមការបំភ្លឺរបស់ឈ្មោះផែនបែនជាឪពុកជនរងគ្រោះបានប្រាប់សមាជិកឲ្យដឹងថាកាលពីវេលាម៉ោង6ព្រឹកថ្ងៃទី27ខែមេសារសៀលគាត់នៅកូនប្រុសបានចាញ់ទៅនេសាទ នៅមុខកោះខ ճ ងស្របពេលមេឃកំពុងធ្លាក់ភ្លៀងស្រាប់តែមានរន្ទះបាញ់ចំទូកបណ្ដាលឲ្យកូនប្រ껃និងរូក껃ធ្លាក់ទឹកហើយរូក껃បានដឹងខ្លួនក៏ឡើងលើទូកវិញប៉ុន្តែបាត់កូនប្រុសមិនឃើញនឹងក្រៃមកទៅបរុឃើញសាក់សាប់អណ្ដែតទឹកនៅចិត្តច្រកប្រេកកោះខ ճ ងសមាជិកបានបញ្ជាក់ថាជលរងគ្រោះទាំងពីរអ្នកឪពុកនិងកូនបានចេញទៅនេសាទដោយអ៊ូម៉ងនៅមុខកោះខ ճ ងពេលមេឃកំពុងភ្លៀងភ្លាមភ្លាមនោះស្រាប់តែមានរន្ទះបាញ់បណ្ដាលឲ្យជលរងគ្រោះ ឈ្មោះបែនខៅត្រូវជាកូនរបស់ឈ្មោះផេនបែនភេទប្រុសអាយុ54ឆ្នាំបានធ្លាក់ចោលក្នុងទឹកប៉ុន្តែបរោះចេឪពុកបានឡើងលើទូវិញតែបាត់កូនមិនឃើញងើបទើបរាយការណ៍ទៅសមាជិកឲ្យជួយរោក៏ប្រតិះឃើញសពកូននៅព្រែកកោះខ ճ ងតែម្ដងក្រោយពីនិតនឹងធ្វើកោសលវិច័យតាមនីតិវិធីសមាជិកក៏បានប្រកាសសពជូនគ្រួសារយកទៅធ្វើបន្ទតាមប្រពៃណីរាយការណ៍ដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលនជាមួយនឹង ភីវ៉ាត់សេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិប្រធានាធិបតីបៃដិននឹងមានដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ប៉ាពូអាញូហ្គីនីតាមកម្រងនៅថ្ងៃទី19ដល់ថ្ងៃទី21ខែឧសភាប្រធានាធិបតីអាមេរិកនឹងទៅចូលរួមកិច្ចប្រជុំ G7 នៅក្នុងប្រទេសជប៉ុនតាមកម្រងលោកបៃដិននឹងឈប់នៅទីក្រុងផតមូសប៊ីនៃប្រទេសប៉ាពូអាញូហ្គីនីមុនពេលទៅកាន់ប្រទេសជប៉ុន សារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី27ខែមីនាឆ្នាំ2023បានផ្សាយថាលោក Joe Biden នឹងក្លាយជាប្រធានាធិបតីអាមេរិកកំពុងកាន់អំណាចដំឡើងកេបំផុតដែលនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេស Papua New Guinea ក្នុងរយៈពេលជាងមួយសតវត្សមកនេះបើទោះបីជាវាគ្រាន់តែជាដំណើរឈប់សំចតខ្លីក្តីរដ្ឋមន្ត្រីការបរទេស Papua New Guinea លោក Justin Catchanko បានឥឡូវដឹងថាលោក Joe Biden មានកម្រងឈប់សំចតនៅឯទីក្រុង Port Moresby នៅខែឧសភាខាងមុខនេះឱកាសចូលរួមក្នុងកិច្ចប្រជុំកម្ពុល G7 នៅប្រទេសជប៉ុននិងកិច្ចប្រជុំកម្ពូលក្រុមប្រទេស Quad ក្នុងទីក្រុង Sydney នៅប្រទេសអូស្ត្រាលី។ លោក Catch and Go បានគូបញ្ជាក់បន្ថែមថាលោក Joe Biden នឹងធ្វើដំណើរមកកានប្រទេស Papua New Guinea នៅព្រឹកថ្ងៃទី22ខែឧសភាឆៃនឹងស្ថិតនៅទីក្រុង Port Moresby ត្រឹមរយៈពេល3ម៉ោងតែប៉ុណ្ណោះគណៈកិច្ចប្រជុំអាចនឹងផ្តោតលើសេដ្ឋកិច្ចសន្តិសុខនិងការប្រែប្រួលអាកាសធាតុបើតាមក្រសួងការបរទេសអាមេរិក Paul គឺរាប់ចាប់ពីអណត្តិរបស់អតីតប្រធានាធិបតីអាមេរិកលោក Theodore Roosevelt ក្នុងឆ្នាំ1901មកទស្សនកិច្ចមកកាន់ប្រទេស Papua New Guinea លោក Theodore Roosevelt ក្នុងឆ្នាំ1901មកមិនដែលមានប្រធានាធិបតីអាមេរិកកំពុងកាន់អំណាចណាម៉ិញបំពេញទស្សនកិច្ចមកកានប្រទេសតាពូអាញូគីនីនោះទេរាយការណ៍ដល់ខ្ញុំបាទពិសេស Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីមកល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរលកន្តួរមាស់ធ្វើឲ្យផ្ទៃមុខຫມាត់រលងຫມាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញើស ត្រូវតឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនអោយកកមិនប្រតាក់មិនឡាំខ្លាញ់ពលរដ្ឋអន្តរជាតិការប្រជុំមុខដាក់គ្នាជាថ្មីរវាងលោកបៃដិននិងលោកត្រាំនៅក្នុងការបោះឆ្នោតឆ្នាំ2024សារព័ត៌មាន Reuters នៅថ្ងៃប្រហោះទី27ខែមេសាឆ្នាំ2023បានផ្សាយថា ប្រធានាធិបតីអាមេរិកលោក Joe Biden បាននិយាយនៅថ្ងៃពុទ្ធសប្តាហ៍នេះថាលោកអាចផ្ដួលលោក Donald Trump ម្ដងទៀតក្នុងការបោះឆ្នោតនៅឆ្នាំ2024ហើយបានប្រមានថាអតីតប្រធានាធិបតីមកពីបកសាធារណរដ្ឋនោះធ្លាប់ជាការកម្រៀងគំហែងដល់សហរដ្ឋអាមេរិកលោក Joe Biden ធ្វើការកត់សម្គាល់ខាងលើបន្ទាប់ពីលោកប្រកាសជាផ្លូវការ ពីការសម្ raiz ចិត្តឈូឈ្មោះជាពេទ្យជនប្រធានាធិបតីសម្រាប់ការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2024និងជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានម្នាក់ដែលសុថាតើលោកប្រកាសឈូឈ្មោះជាថ្មី ដោយសារតែជាថាខ្លួនឯងគឺជាមនុស្សតែម្នាក់គត់ដែលអាចផ្ដួលលោកដូណាល់ត្រាំបានឬលោកបៃដិនបានកູ້បជិះយ៉ាងដូចនេះថាខ្ញុំប្រហែលមិនមែនជាមនុស្សតែម្នាក់គត់នោះទេប៉ុន្តែខ្ញុំបានស្គាល់គាត់យ៉ាងច្បាស់ហើយខ្ញុំដឹងថាគាត់ជាការគម្រៀងគំហើញដាល់ប្រជាធិបតេយ្យរបស់យើងនៅក្នុងការប្រកាសជាផ្លូវការពីការឈោះឈ្មោះ lang វិញលោកជូបៃដិនដែលមានអាយុ80ឆ្នាំការពីដើមសប្តាហ៍កន្លងទៅបានបញ្ចេញរូបភាពមួយចំនួន បញ្ហាពីសកម្មភាពរបស់ក្រុមនិងគមត្រូលលោកដូណាត្រាំវាយប្រហារសំរុកចូលវិមានកាប៊ីតូល ការពីថ្ងៃទី6ខែមករាឆ្នាំ2021ជាមួយការសន្យាការពីប្រជាជនអាមេរិកពីក្រមជ្រលនយមដែលមានតំណែងតំណងជាមួយអតីតប្រធានាធិបតីអាមេរិករូបនេះរាយការណ៍ដល់ខ្ញុំបាទពិសេស។តាមបីទៅទូបានកម្មវិធីថ្មីថ្មីចង់ក្រោយតហេតការណ៍នឹងច្បាស់លាស់នៅព័ត៌មានជីវិតនិងអន្តរជាតិដោយផ្ដាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មក ធ្វើការ download ជាការស្រេច